ចាប់ខ្លួនបានជនសង្ស័យមេខ្លោងចោលប្លន់បាទទូមាននៅផ្សារចិនក្រុងព្រះសីហនុកាលពីរសៀលថ្ងៃទី3សីហាម្សិលមិញកម្លាំងកងរាជអាវុធហត្ថនៅក្នុងខេត្តព្រះសីហនុដឹកនាំដោយលោកឧត្តមស្នេហ៍ត្រីហេងប៊ុនទីនិងមានការចូលរួមពីលោកខួតវិចិត្រព្រះរាជអាជ្ញារងសាលាដំបងខេត្តព្រះសីហនុបានឡោមព័ទ្ធចាប់បុរសម្នាក់ដែលសង្ស័យថាជាមេខ្លោងក្នុងអំពើប្លន់កន្លែងលូកមាសដូលុយនៅក្នុងផ្សារចិនកាលពីពេលកន្លងទៅជនសង្ស័យរូបនេះត្រូវបានគេដឹងថាមានឈ្មោះណាំវ៉នហៅអួនអាយុ35ឆ្នាំរស់នៅក្នុងភូមិវិលមាសឃុំវិរិញស្រុកប្រៃនុកត្រូវជាប់សង្ស័យថាជាមេខ្លោងនៅអំពើប្លន់អ្នកលូកមាសដូលុយនៅផ្សារចិនក្រុងព្រះសីហនុកាលពីថ្ងៃទី14មិថុនា2015និងប្លន់ជាច្រើនករណីទៀតបាទមានលួចមានប្លន់ជាច្រើនករណីទៀតនៅក្នុងខេត្តព្រះសីហនុនិងខេត្តជិតខាងបាទខេត្តក្បែរនឹងព្រះសីហនុតែម្ដងពេលខលខ្លួនកាលពីម្សិលមិញសមត្ថកិច្ចបានធ្វើការដកហូតនៅវត្ថុតាងមួយចំនួនដែលសង្ស័យថាបានប្រើពាក់ព័ន្ធទៅនឹងអំពើចោរកម្មទាំងនោះបច្ចុប្បន្នជនសង្ស័យកំពុងត្រូវបានឃុំខ្លួននៅស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុដើម្បីរងចាំការសាកសួរបន្តមុននឹងបញ្ជូនទៅកាន់តុលាការកាត់ទោសតាមផ្លូវច្បាប់